បាទចាំមានឡងណាឡងហើយតែយើងដល់ទៅកោជាយើងនេះបាទមកចូលទៅទៅទៅចឹងណាហើយតាមតែមកមកច្បាស់ច្បាស់ច្បាស់ត្រឹមនេះទៅខាងនេះណាច្បាស់ជាប់ស្ទីវនេះយកថ្មីខ្ញុំទៅតែទៅតែតែខាងនេះទៅទៅទៅខាងនេះតែខាងនេះទៅខាងនេះតែខាងនេះនេះនេះមើលនេះព្រមមែនទេពុទ្ធបានពុទ្ធបានពុទ្ធបានយកនេះទៅស្ថានទី
្មីខ្ញុំបាត់ណាស់ទីកន្លែងរបស់ព្រះរបស់ព្រះតាមរបស់មកនេះទៅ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 គូក្រាបតាំងតាំងពេចបាទបងប្អូនថានេះហើមលឿនណាលឿនលឿនហ្នឹងណាខំតេហើយអូនភ្លៀងភ្លៀងហើយតបជួយជួយព្រោះមិនទៅទៅទៅគាត់ដល់ពេលមើលលោកលោកបាច់ទៅមកផងហ្នឹងបងប្អូនបាច់ទៅមកហ្នឹងជិះរំទៅរបស់ខ្ញុំក៏លោកនេះហើយផុតហើយទេទៅបងគ្រូផុតហើយនៅទេទេថាទេទៅនឹងអត់ទេតំទៅនឹងទេទៅលោកនៅតែអញ្ចឹងឲ្យលោកនោះនោះនឹងនៅឯងគេនឹងនៅទេបាទទេទៅទេទៅក្នុងលោកក្នុងអូនទៅលោកនៅទេខ្ញុំពងតបផងអីផងឲ្យមកជួយជំរុញហ្នឹងបាទខ្ញុំកុសផងពេញកលាឲ្យខ្លួនទៅវិញយកមកកុសទៅទៀតដល់ពេលព្រៀងថាកុសម្សាទៀតកុសម្ខាងទៀតឲ្យកពុះងាត់បាទទៅខោជុំនឹងពុះអីទៅក្រាលនេះមកត្រង់សិនគ្រូដើម្បីកុំឲ្យខ្លួនទៅដល់សារតែយើងក្រាលអើប្រាក់ខុនលោកកងនៅវត្តកណកត់ហើយពីមុនយើងហៅថាស្រង់កណកត់ឥឡូវគឺតម្កល់ទុកនៅក្នុងវត្តនឹងឯងព្រះថាលោកកងនៅទីនេះបាទហើយយើងកំពុងតែរៀបចំបកាយប្រគេនលោកអើលោកទៅទៅសុគតពេលចាប់ពេលថ្មីថ្មីនេះម៉ោង3ជាងនេះបាទម៉ោង3ជាងហើយព្រះអង្គបច្ចុប្បន្ន96ព្រះវស្សាបាទអ្នកដែលតាមការអាគ្រីតាមការ
្រប់ច្រើនយកជូនសុំតែចន់ចន់ស្វាយវិញឡើងបែកដាក់ខោស្វាយស្វាយមិញចន់ស្វាយបែកណាណាប្រូមកស្បាទេជុំបាស្រូនថងគេមអា1 2 3ត្រង់ខ្លួនត្រង់នេះមករួចទេអត់រួចដល់ឈឺទៀតហ្នឹងមករួចឈឺទៀតនេះហ่าឈឺទៀតណាអ
នេះគេនេះសិនអូដាក់ដាក់ខាងនេះវិញហ៎ត្រោត្រោក្រងត្រោចពោចពោក្រងវាធំតែអ្នកកណាចង់ដាក់ហ្នឹងមកដាក់ហ្នឹងមកចឹងយើងរៀបកន្លែងហ្នឹងតែប្រេងទៅទៅតាមទៅឱកាសអូយ
ឪប្មីគុណឪប្មីគុណដូចសុំសុំតោះកៅ6ដែរគ្រូទូទេញនោះផុតណាបងមានជើងវានឹងជើងលើកប្រសពបានលើកមកដល់លើសាលាសាលាធម្មសភាហើយបាទពងទៅរៀបចំពុទ្ធូបហើយនឹងអត់មានពុទ្ធបរិស័ទណាចូលរួមនៅឡើយទេដោយសារតែដំណឹងកំពុងតែផ្សព្វផ្សាយបន្តបន្តទៅដល់សិស្សគុណក៏ដូចជាពុទ្ធបរិស័ទចង់ទៅថ្វាយបង្គំព្រះអង្គជាលើកចុងក្រោយនៅវត្តគុណកត ហើយលោកក៏ព្រះអង្គព្រះមេគុណលោកនិមន្តមកដល់មកការជួបរួមរំលែកនៅមរណទុក្ខជួយយកកច្រៃនឹងតាមមកយកមកមានបានទៅមកបងមានគុណលោកមុនបានស្គាល់ខ្លាំងមុនអឺដាក់ថាអញ្ចឹងក៏អានណាអូមេគុណបងសកលប្រកេន
រគុណព្រះអង្គសកត់នៅវត្តកណ្ណកត់វត្តកណ្ណកត់ខេត្តបាត់ដំបងលោកប្រខុនព្រះអង្គជាសាស្ត្រាចារ្យភាសាបាលីyou
បៃតយោបតិសយោបៃតយោបរិយាតំបៃតយោបៃថាទិតំបៃតយោអរិយាណតតយោកម្មបៃតយោវិបាកកម្មបៃតយោអាហារៈបៃតយោអន្តរាបៃតយោធានៈបៃតយោមគ្គបៃតយោសម្បយោតំបៃតយោរុបយោតំបៃតយោបរបៃតយោអន្តរបៃតយោវិកតំបៃតយោអវិកតំបៃតយោទេបៃតយោវិសេនន្តាចតុវិសតិវិធេនវិខតានមហាបានឋានៈបកណ្ណានិយមសម្មតានិក្ខាកាន់វិញចំណាររលែងជើងនេះនេះស្វាយដល់លើទៀននេះមកគួរចិត្តគ្រូរូបធម្មពុទ្ធេសាចារ្យតែរ
ានអញ្ចឹងយើងទៅប៉ុនឲ្យគ្នាណាអីទាំងវញាតិណាំងហោតោសុខេតាហោតោញាតិយោរីទៀននីរីធម្មទៀននីជុំមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយរបស់ខ្ញុំ